ក៏គិនលោកតាទៅนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะណែសុកឯងមានរឿងអីមិនសប្បាយចិត្តមែនទេណាអត់ទេគ្នាតែប៉ុណ្្នឹងឯងតែគ្នាមើលតែឯងដូចជាភ្លឹកយ៉ាងមិនដឹងទេព្រះជឿថាមានជាតិក្រោយពិតមែនអត់បើគិតតាមធម៌ប្រពុតវិញណាជាតិក្រោយគឺពិតជាមានហើយអញ្ចឹងតើបានឆ្អែមិនព្រមរៀបការពិតទៅឯងពិតជារងចាំនាងដាលីចាប់ជាតិហើយតែមិនដែរទេអ្វីដែលគ្នាសន្យាគ្នានឹងធ្វើទោះបីជាមានពិតឬមិនពិតក៏ដោយតែគ្នាដូចជាម្ដាយចាប់ចិត្តលឿននារីណាម្នាក់ទល់អសរដូចគ្នាថាមែនការឯងបំរុំជាប្រពន្ធនេះព្រោះតែឯងរងចាំនឹងដាឌីគូស្នេហ៍របស់ឯងនឹងហើយមែនទេថាអញ្ចឹងក៏បានតែគ្នាចាំរឹងដៃរឹងជើងសិនទើបយកប្រពន្ធមិនមែនដូចជាឯងឆាប់យកប្រពន្ធនោះទេអាឡូវិសាឯកសារដែលឯងត្រូវការនោះគ្នាធ្វើរួចរាល់ហើយតើយកឲ្យឯងនៅការិយាល័យឬក៏កន្លែងណាឥឡូវនេះគ្នានៅពលានយន្តហោះគ្នាមកទទួលកូនស្រីគ្នាមកไปរៀននៅអូស្ត្រាលីឯងឲ្យនរណាម្នាក់យកឯកសារទៅផ្ទះតែម្ដងទៅណាព្រោះគ្នាមិនបានជួបក្រុមហ៊ុនទេគឺបង្ខំទៅផ្ទះតែម្ដងប៉ុន្តែធ្វើយ៉ាងណាកុំឲ្យហួសម៉ោង12ថ្ងៃត្រង់ណាចាំគ្នាប្រើក្មេងយកទៅឲ្យលោកប្រធានខ្ញុំរវល់ជាប់ណាត់ភ្ញៀវឲ្យម៉ោងនឹងនោះដូចចុះសក្រិតម៉ោង12ថ្ងៃនឹងឯងទំនេរដែរទេម៉ោង10ត្រូវទៅយកអីវ៉ាន់នៅពលានជនបានទំនេរលោកធានឯងយកឯកសារនេះទៅជូនលោកវិសានៅផ្ទះរបស់គាត់ឲ្យបានមុនម៉ោង 12:30 នាទីណាឯងស្គាល់ផ្ទះរបស់គាត់ទេបានស្គាល់លោកធាននេះយកទៅដាលីម៉ាក់នៅនេះកូនម៉ាក់អញ្ចឹងខ្ញុំលាឯងទៅមុនហើយណាបាយបាយចាបាយបាយបងកូនជើងមកដល់ហើយម៉ាក់ខ្ញុំនឹកម៉ាក់ខ្លាំងណាស់ប៉ាកូនស្រីលោកប៉ារបស់ខ្ញុំនៅតែសង្ហាដដែលនេះតោះទៅកូនចាតោះទៅយើងតែខ្មែរយើងឥឡូវអភិវឌ្ឍច្រើនណាស់មើលចាស់គេស្អាតណាស់អ្នកនាងអរគុណបងជម្រាបសួរបងមើលសឹងតែមិនស្គាល់ស្មានតែតួកូនវិញឆាប់មកពីណាបងអូនស្រីបងនៅអនឡាញណាបងខ្ញុំនឹកបងណាដឹងទេស្អប់បងឯងណាជួបខ្ញុំពេលណាថាឲ្យខ្ញុំតែរហូតអ្នកនាងចោះអត់នឹកខ្ញុំទេថៃក៏មិននឹកបងចាប់ឯងសឹកអីហ្នឹងបងចាប់ឯងមិនធំផាត់ទៅណាសោះនៅតែដដែលអ្នកនាងស្អាតជាងមុនអូនញ៉ាំទៅកូនយូរបានញ៉ាំម្ហូបសុកយើងម្ដងញ៉ាំទៅណាអរគុណប៉ាពិតជាឆ្ងាញ់ណាស់ញ៉ាំទៅកូនចុះអ្នកណាគេនឹងប៉ាចុចក៏ដឹងគ្មានគ្រប់សិទ្ធិម្ចាស់ផ្ទះអីគេសោះអញ្ចឹងចាំខ្ញុំទៅមើលអ្នកនាង
មិនអីទេទុកខ្ញុំទៅខ្លួនឯងវិញណែលោកឯងមកពីណាគ្មានសុជីវធម៌សាច់អញ្ចឹងមកដល់ចិត្តក៏ដឹងគ្មានដកដៃអីសោះច្រាស់ឯងទៅមើលអ្នកនាងឯងមើលមិនក៏យូរម្លេះចាលោកស្រីសូក្រាតគឺបងមែនទេដាលីតើអូនពិតមែនអត់ទេហេតុអីបានជាអូនស្គាល់ឈ្មោះបងចាបងវិញមិនក៏ស្គាល់ឈ្មោះអូនក៏មិនដឹងដែរគឺកំពុងតែរនឹកបងក៏ដូចគ្នាថាស្គាល់អូនតាំងពីពេលណានោះទេហើយឯងទៅពីយ៉ាងហ្នឹងប៉ាសុក្រិតឲ្យឯកសារមកខ្ញុំមកបាទណែឯកសារលោកឲ្យឯងទៅវិញចុះអរគុណណាស់ខ្ញុំជម្រាបលាសិនហើយលោកប្រធាន